ជាការបង្ហាញជូនបន្ថែមទៀតពាក់ព័ន្ធទៅនឹងសារមន្ទីរជាតិវិញបាទដោយសារតែអាខានសកម្មភាពនៃការបើកទ្វាររយៈពេលចូលពីសប្តាហ៍កន្លងទៅដោយយើងជួបព្រឹត្តិការណ៍3វិជ្ជការនោះប៉ុន្តែស្ថានភាព3វិជ្ជការគឺថាបានបញ្ចប់ទៅហើយអញ្ចឹងរៀបរាប់ការជាតិរបស់យើងក៏បានអនុញ្ញាតឲ្យបើកទ្វារឡើងវិញនៅសារមន្ទីរដើម្បីទទួលភ្ញៀវទេសចរមិនថាជាតិអន្តរជាតិចូលទស្សនានិងសិក្សាស្វែងយល់ បាទតាមការដឹងពីលោកស្រីសែមសុផុនលក្ខិណាប្រធានការិយាល័យរដ្ឋបាលសារមន្ទីរជាតិបានឲ្យបេតិវីដឹងនៅថ្ងៃទី20ខែវិច្ឆិកានេះថានៅថ្ងៃទី19ខែវិច្ឆិកាម្សិលមិញសារមន្ទីរជាតិត្រូវបានរាជរដ្ឋាភិបាលអនុញ្ញាតឲ្យបើកដំណើរការទទួលភ្ញៀវចូលទស្សនាឡើងវិញហើយការបើកទ្វារដំណើរការវិញគឺត្រូវតម្រូវឲ្យគ្រប់ភ្ញៀវទាំងអស់ត្រូវតែពាក់ម៉ាស់ជាចាំបាច់ហើយពេលដែលដើរទស្សនានៅក្នុងបរិវេណសារមន្ទីរជាតិ គឺត្រូវរក្សាកម្រិតនិងហាមប៉ះពាល់រាល់រូបសំណាក់វត្ថុបុរាណនានាដែលបានដាក់តាំងបង្ហាញឲ្យទស្សនាជាការចូលរួមទប់ស្កាត់មិនឲ្យមានការឆ្លងរីករាលដាលនៃវីរុសកូវីដ-19បន្ទាប់ពីព្រឹត្តិការណ៍3វិជ្ជការបានបញ្ចប់ទៅយើងបានបើកដំណើរការសារមន្ទីរឡើងវិញនៅថ្ងៃទី19ម្សិលមិញនេះ19វិជ្ជការចា៎ហើយក្នុងការយើងនៅតែបន្តអនុវត្តនៅគោលនៅវិធានការរបស់ក្រសួងសុខាភិបាល ភ្ញៀវដែលចូលមកទស្សនាត្រូវតែពាក់ម៉ាស់ហើយមុននឹងចូលដល់ក្នុងសាលពិព័រណ៍ហ្នឹងយើងមានវាស់កម្ដៅមានអាកុលលាងដៃហើយនឹងមុននឹងដើរដល់កន្លែងឆែកសមុទ្រហ្នឹងយើងមានកន្លែងលាងដៃឲ្យគាត់ឲ្យភ្ញៀវលាងដៃសម្អាតដៃអញ្ចឹងណាហើយទៅដល់ហ្នឹងយើងមានអាកុលមួយទៀតហើយនឹងយើងនៅមានរក្សាគំនូស គម្លាតក្នុងករណីហ្នឹងយើងបានរៀបចំតាំងពីដំបូងមកម្លេះតែដោយសារកន្លងមកដែលធ្លាប់កន្លងមកបើកលើកទី1ហ្នឹងយើងមានគោលការណ៍ថាយើងនឹងត្រៀមក្នុងករណីមានភ្ញៀវច្រើនមកអញ្ចឹងណាយើងកំណត់គាត់ថាក្នុងចូលទៅម្ដងដប់អ្នកដល់ពេលមកក្រុមនឹងដប់អ្នកចូលទៅផុតទៅបានឲ្យមកក្រុមទៀតដើរចូលទៅដើម្បីកុំឲ្យវាស្កាស់ពេកណា បាទលោកស្រីសែមសុផុនលក្ខិណានៅបានថ្លែងទៀតថាសម្រាប់ការបើកទ្វារចូលទស្សនាក្នុងរយៈពេលមួយថ្ងៃដំបូងគឺមានភ្ញៀវចូលទស្សនាមិនដល់ 20 នាក់នោះទេដោយសារតែភ្ញៀវច្រើនភ្ញៀវមិនទាន់បានដឹងហើយក៏រំពឹងផងដែរថានៅថ្ងៃបន្តទៀតនេះភ្ញៀវជាតិនិងអន្តរជាតិនៅក្នុងស្រុកក៏នឹងបន្តមានកំណើនចូលទស្សនាឡើងវិញជាធម្មតាហើយក្នុងករណីមានភ្ញៀវច្រើនមកទស្សនាសារមន្ទីរជាតិក៏តម្រូវឲ្យអ្នកដែលចូលទស្សនាក្នុងម្នាក់ហ្នឹងគឺថាឲ្យក្នុងម្ដងគឺថា10នាក់ ដើម្បីធានាសុវត្ថិភាពជូនភ្ញៀវផងនិងសម្រាប់សារមន្ទីរផងលោកស្រីនៅបានលើកឡើងទៀតថានៅក្នុងអំឡុងពេលដែលកម្ពុជាជួបប្រឈមនឹងការរាតត្បាតមេរោគកូវីដ-19សារមន្ទីរជាតិបើកឲ្យភ្ញៀវចូលទស្សនាគឺមិនមានភ្ញៀវទេសចរអន្តរជាតិមកពីក្រៅប្រទេសចូលមកទស្សនានោះទេប៉ុន្តែមានភ្ញៀវទេសចរនៅក្នុងស្រុកដែលមានស្រាប់គឺចូលមកទស្សនាជាហោហែររៀងរាល់ថ្ងៃគ្រាន់តែមិនសូវមានច្រើនដោយអំឡុងពេលដែលកម្ពុជាមិនមានករណីរាតត្បា